ប umbai កំណត់ត្រាថ្មីទៀតហើយថៃរកឃើញអ្នកឆ្លងកូវីដច្រើនខ្លាំងម្ល៉េះមិនធ្លាប់មានពីមុនមកបងប្អូនជាទីគ្រប់រອບអានយើងនិយាយមកមើលប្រទេសថៃបានរកឃើញយ៉ាងច្រើនមែនតែនសម្រាប់អ្នកកើតកូវីដសម្រាប់នៅក្នុងថ្ងៃច័ន្ទនេះដែលអ្នកកើតកូវីដរហូតទៅដល់ជាង10,000នាក់ដែលហក់ឡើងខ្ពស់ធ្វើឲ្យប្រទេសមួយនេះនៅពេលបច្ចុប្បន្នកំពុងតែខ្វះខាតទាំងមន្ទីរពេទ្យខ្វះខាតទាំងកម្លាំងសម្រាប់អ្នកជំងឺមិនត្រឹមតែបំណង ខ្វះខាតទាំងខ្យល់អុកស៊ីហ្សែនដែលធ្វើឲ្យប្រទេសថៃជួបបញ្ហាធ្ងន់ធ្ងរជាបន្តបន្ទាប់ដោយសារតែជំងឺដកចង្រៃមួយនេះពលពានជាមួយនឹងប្រទេសថៃកំពុងតែហក់ឡើងខ្ពស់នៃអ្នកកើតកូវីដនិងអ្នកបាត់បង់ជីវិតដោយសារតែប្រទេសមួយនេះកំពុងតែរងគ្រោះដោយសារតែជំងឺកូវីដបំលែងខ្លួនថ្មីប្រភេទដេលតាដែលមានប្រភពមកពីប្រទេសឥណ្ឌាហើយវាកំពុងតែឆ្លងរីករាលដាល ជាង60%នៅទូទាំងប្រទេសដែលសុតសឹងតែជាជំងឺខូវីដដេតាដែលត្រូវបានរកឃើញនៅពេលថ្មីថ្មីហើយនៅពេលបច្ចុប្បន្ននេះក៏កំពុងតែផ្ទុះឡើងទៅហើយសម្ប័យតែប្រជាជនបានរអ៊ូរត់តាំយ៉ាងខ្លាំងបន្ទាប់ពីរដ្ឋាភិបាលនៅក្នុងប្រទេសថៃរោគមុនទី8มันតวนសម្រាប់ដាក់អ្នកជំងឺនិងរោគកន្លែងมันតวนសម្រាប់ដាក់អ្នកជំងឺធ្វើឲ្យអ្នកជំងឺជាច្រើន បានដេកត្រៀបត្រារងចាំចូលនៅក្នុងមន្ទីរ8នៅខាងមុខមន្ទីរ8ជុំវិញមន្ទីរ8ដើម្បីរងចាំការទទួលនឹងការព្យាបាលពីក្រុមគ្រូពេទ្យ8ជំនាញនៅក្នុងប្រទេសហួយនេះដែលនៅពេលបច្ចុប្បន្នប្រទេសថៃកំពុងតែខ្លាចទៅជាប្រធានបដយ៉ាងកៅគុកក្រសួងសុខាភិបាលសាធារណៈនៃប្រទេសថៃបានប្រកាសនៅក្នុងថ្ងៃច័ន្ទទី26ខែកក្កដាឆ្នាំ2021នេះថា អ្នកជំងឺកូវីដឆ្លងរហូតដល់15376អ្នកទៀតនឹងត្រូវបានរកឃើញនៅក្នុងអំឡុងពេល24ម៉ោងតែប៉ុណ្ណោះដែលវាគឺជាកំណត់ត្រាខ្ពស់ថ្មីមួយទៀតមិនធ្លាប់មានពីមុនមកទេនេះបើយោងទៅតាមការចេញផ្សាយសារព័ត៌មាន Thai Dominion នៅក្នុងថ្ងៃនោះផងដែរនៅក្នុងចំនួនករណីអ្នកឆ្លងកូវីដទាំង15376អ្នក ខាងលើនេះគឺមានចំនួន1141អ្នកត្រូវបានរកឃើញនៅក្នុងពន្ធធនាគារបន្ថែមពីនេះទៅទៀតនៅក្នុងរយៈពេលត្រឹមតែ24ម៉ោងដូចគ្នាអ្នកជំងឺ Covid ចំនួន87អ្នកទៀតបានបាត់បង់ជីវិតនិងអ្នកជាសះស្បើយចំនួន6782អ្នកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យនិងវិលត្រឡប់ទៅកានគេហដ្ឋានវិញរៀងរៀងខ្លួន សូមបញ្ជាក់ផងណាយតាក្រឡពីការបូកសរុបទួលលេខថ្មីខាងលើនេះគឺនាំអោយចំនួនអ្នកឆ្លងកូវីដសរុបទូទាំងប្រទេសនៃប្រទេសថៃបានកើនឡើងរហូតដល់512678ករណីនៅក្នុងនោះមានអ្នកបាត់បង់ជីវិតចំនួន4146អ្នកនឹងជាសះស្បើយវិញចំនួន341400 75នាក់នឹងសម្រាប់ការចាក់វ៉ាសាំងបង្ការជំងឺ Covid វិញនោះគឺកត់ត្រឹមចុងសប្តាហ៍នេះថៃសម្រេចបាន15ក្បៀស7លៀនដោនៅក្នុងនោះគឺប្រជាជនសរុបចំនួន3ក្បៀស63លៀនអ្នកឲ្យសម្រាប់នៅក្នុងការចាក់គឺបាន 5%នៃចំនួនសរុបនៃប្រជាជនថៃតែប៉ុណ្ណោះនឹងបានទទួលការចាក់វ៉ាក់សាំងគ្រប់ដុសនោះយ៉ាងណាក៏ដោយចំពោះបញ្ហាថៃយឺតយ៉ាវនៅក្នុងការចាក់វ៉ាក់សាំងដោយសារតែប្រទេសមួយនេះគឺបានបញ្ជាទិញវ៉ាក់សាំងពីប្រទេសនៅក្នុងតំបន់អរ៉បហើយក៏ដូចជាបញ្ជាទិញពីវ៉ាក់សាំងនៅក្នុងប្រទេសចិនប៉ុន្តែពុំអាចទិញតាន់ពេលវេលាឡើយដោយសារតែមានការបញ្ជាទិញក្រោយគេ ដោយជំនោរពលរមីននេះមានបំណងដើម្បីតទួបានពលរមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា